យើងទាំងពីរបានស្នេហ៍នឹងគ្នាបានឡើងស្ទើរទៅគ្រប់វេលាមិនដែលឆ្គាំឆ្គងអ្វីឡើយមិនដែលប្រងើយមិនដែលកន្តើយជាស្នេហាស្មោះស្ម័គ្រធានាការប្រែជាស្រអាប់ចិត្តអូនយូរយូរក៏ប្រដូចឡាបងដូនជាមនុស្សដទៃព្រមតែស្រីមានគេម្នាក់នៅក្បែរថ្លៃសំដីគេបានបលបេងដូងអូជាលឺធ្វើខ្លងបងខំចិត្តមិនឲ្យជឿអូនកាយវិការឆ្គងឆ្គងពេកហើយមុំត្រាំត្រើយគេសោយក្រោយក្នុងចំអកដាក់បងនួនល្អងដឹងទេបងត្រុំមិនបានស្នេហាខ្ញុំដើរទៅមុំធម្មតាតែមានក្នុងចិត្តប្រេះឆាចង់មុំបាយស្នេហ៍ខ្ញុំបង្កើតនឹងរើធំធ្វើឲ្យខ្ញុំរួមនៅគ្មានថ្ងៃបានសុខជួគ្នាស្ទើរតែគ្រប់វេលាដោយសារមនុស្សបងខំចិត្តមិនឲ្យជឿអូនកាយវិការឆ្គងឆ្គងពេកហើយមុំត្រាំត្រើយគេសោយក្រោយក្នុងចំអកដាក់បងនួនល្អងដឹងទេបងត្រង់មិនបានស្នេហាខ្ញុំដើរទៅមុំធម្មតាតែមានក្នុងចិត្តប្រេះឆាចង់មុំបាយស្នេហ៍ខ្ញុំបង្កើតនឹងរើធំធ្វើឲ្យខ្ញុំរួមនៅគ្មានថ្ងៃបានសុខជួគ្នាស្ទើរតែគ្រប់វេលាដោយសារមនុស្សត្រាវស្លាប់ក៏ដូចឆន្ទ្រាហើយវិញបងងារបែបអន់ចិត្តនឹងគេគូកំពុងដៃអូននៅតែមិនយល់ពីដួងហារតីអូនពិតមិនយល់ថាបងក៏វិញតែជីវិតមិនមែនមកខឹងមិនមែនបងស្អប់ឲ្យតែដល់ពេលប្រចាំពេលណារៀបការបាយភាពចឹងក៏មិនដឹងខ្លួនចិនបងស្រឡាញ់ចិត្តគេចង់ផ្សាញ់ជំនះយកអូនចេញពីត្រង់បងបងស្រលាញ់លោកមិនទុំចិនក៏មានថ្ងៃបាយដោយសារមនុស្សមុំ